ម៉ាកយីហោរថយន្តបីៗជាច្រើនកំពុងចាប់អារម្មណ៍មកវិនិយោគនៅកម្ពុជា នៅក្នុងឆ្នាំ 2022 រដ្ឋាភិបាលបានធ្វើការកែទម្រង់ប្រព័ន្ធច្បាប់វិនិយោគនៅក្នុងប្រទេសកម្ពុជា ឲ្យកាន់តែមានភាពងាយស្រួលដើម្បីធ្វើការស្រុកទីវិនិយោគិនបរទេសឲ្យមកវិនិយោគនៅក្នុងប្រទេសកម្ពុជាកាន់តែច្រើនឡើងក្រៅពីការធ្វើកំណែទម្រង់ច្បាប់វិនិយោគរដ្ឋាភិបាលបានខិតខំធ្វើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាច្រើនដូចជាប្រលានយន្តហោះថ្មីការអភិវឌ្ឍកំពង់ផែទឹកជ្រៅក្រុងព្រះសីហនុនិងការធ្វើឲ្យប្រសើរឡើងនូវកំណត់ផ្លូវជាតិជាច្រើនខ្សែ នៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2022នេះគណៈកម្មាធិការវិនិយោគកម្ពុជានៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានសម្រេចចេញវិញ្ញាបនបត្រចុះបញ្ជីគម្រោងវិនិយោគជូនដល់ក្រុមហ៊ុន K មានតុនវិនិយោគប្រមាណ7.3លានដុល្លារសហរដ្ឋអាមេរិករោងចក្រដំឡើងរថយន្តនេះដែរមានទីតាំងវិនិយោគស្ថិតនៅភូមិសង្គ្រោះជាតិឃុំត្រពាំងកងស្រុកសំរងទងខេត្តកំពង់ស្ពឺនិងអាចបង្កើតការងារបានចំនួន165កន្លែងកន្លងមកក្រុមហ៊ុន គម្រោងនេះត្រូវបានអះអាងថាអាចស្រុកទាញកម្លាំងពលកម្មបានប្រមាណជាង500នាក់និងមានសមត្ថភាពអាចផលិតរថយន្តបានជាង10,000 គ្រឿងក្នុងមួយឆ្នាំ